គាត់ប្រាប់ admin ប្រាប់ cameraman ថាបើសិនថតគាត់តអង្គុយថតហ្នឹងហើយ អឺសុំថតមែនគាត់ឃើញខ្ពស់វាសួរបងប្អូនអរគ្នាថ្ងៃនេះមានភ្ញៀវកិត្តិយសពិសេសដែលបងប្អូនភាគច្រើនប្រកាសជាស្គាល់ហើយ តារាគាត់គឺតារា model ខ្ពស់ស្រឡះល្អណាស់ តើអើតើអើឲ្យឃើញគឺថាគាត់មានរូបរាងសង្ហាកម្ពស់1ម៉ែត្រហួសចិត្តបាទឥឡូវបងប្អូនចាំជួបគាត់ទាំងអស់គ្នា1 2 3 OK ញៀសួរបងបងប្អូនណាស់ តែ គាត់នៅប្រាប់ admin ប្រាប់ cameraman ថាបើសិនថតគាត់តអង្គុយថតហ្នឹងហើយ អឺសុំថតមែនគាត់ឃើញខ្ពស់ អូនមើលហើយ ញ៉ែ អឺគាត់គាត់ idol ខ្ញុំដែរបាទខ្ញុំមើលវីដេអូគាត់ច្រើនដែរ មើលទៅមើលមក ខ្ញុំទៅមើលមកហើយថ្ងៃនេះគឺគាត់គាត់មានប្លង់បងប្អូនរឿងក្នុងរឿងកុនយើងហ៎រឿងត្រកលអត់ខ្មោច ទម្លាក់ស៊ីនសិន ទម្លាក់ស៊ីនសិន OK បង បាយឡាបាយហើយ បានបាយបានបាយនោះបានបាយនោះ ហើយ ហើយ បាទ ហើយមកអ្នកអីមក មកមួយ admin មានទៅលើគាត់នៅណា ឥឡូវ admin នៅកន្លែងថតបង OK អញ្ចឹងបងប្អូនចាំជួបគាត់នៅក្នុងរឿងត្រកូលដែលដុតខ្មោចដែរ ចាំជួបគាត់នៅក្នុងរោងកុនបងប្អូន ក្នុងរូប ឡង ឥឡូវជាចុងក្រោយណៃទាំងពីរអ្នកមានអីការសំណពរទៅទស្សនិកជនដើម្បីគ្រប់គ្រងរឿងនេះអត់ ជាចុងក្រោយខ្ញុំអឺសូមឲ្យបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងនិងស្នាដៃការផលិតរបស់ក្រុម Control បាទនេះគឺជាលើកទី1នៃផលិតរឿងនេះជួយគ្រប់គ្រងនិងជួយគ្រប់គ្រង បងប្អូនហើយចង់និយាយចេះជាចុងក្រោយកុំភ្លេចកុំភ្លេចជួបខ្ញុំទាំងពីរនាក់នៅក្នុងរោងភាពយន្តទាំងអស់គ្នាជំរាបលា bye bye 1 2 3 action ជាចុងក្រោយកុំភ្លេចជួបខ្ញុំទាំងពីរនាក់នៅក្នុងអឺ មិនមកកាត់អី កុនទាំងអស់នៅកម្ពុជា មកលង មិនឡង OK ហើយឥឡូវជួយប្រាប់បងប្អូនថាឥឡូវនេះយើងកំពុងតែធ្វើអី កុនខ្នាតធំ ដែលត្រៀមនឹងចាក់ផ្សាយនៅទូទាំងគ្រប់រោងភាពយន្តទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើង OK OK ឥឡូវ រងចាំទស្សនា គឺថាប្លង់នេះគឺប្លង់ខ្មោចលងមែនទេ បាទមកតំឡងហើយ បងប្អូនប្រកាសជាបានឃើញនៅក្នុង Facebook ហើយថាគឺខាងខ្ញុំគឺផុស មកថត ជារឿង ថតអញមក ត្រកូលអ្នកដុតខ្មោចបាទ OK ឥឡូវមើលមុខមុខអ្នកខ្មោចលង ខ្មៅពេក ចង់ចង់និយាយថាខ្មោចលងឬក៏ជក់ឆ្នាំ បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំអាចារ្យក្តាប់ថ្ងៃនេះអឺ អត់មកធ្វើអីគេម៉ែឡើងមិនលឿងចឹងហ៎មិនលឿងចឹងមិនលឿងចឹងមិនបានឡើងពណ៌លឿងចឹង យកកាមេរ៉ាខិតទៅនោះ อุ้ยស្អាតតាហៅធីតាមួយមើលធីតាអេធីតាថ្ងៃនេះថ្ងៃនេះស្អាតមែន មកគួយគួយគួយ